ដីស្រឡាញ់កាន់តែជ្រាលជ្រៅសុភ័ក្រក៏បានសម្រេចចិត្តសារភាពស្នេហ៍ទៅកាន់នីតាប៉ុន្តែគេនិយាយទាំងក្តុកក្តួលថា ជាការពិតបងគ្រាន់តែជាកូនកសិករក្រីក្រម្នាក់ដែលមកតស៊ូនៅទីក្រុងតែប៉ុណ្ណោះបងខ្លាចធ្វើឲ្យអូនពិបាកណាស់នីតាក្រោយពីស្ដាប់សុភ័ក្រនិយាយទៅកាន់នាងបែបនេះនាងក៏ឆ្លើយទាំងជឿជាក់ថាខ្ញុំស្រឡាញ់បងគឺដោយសារតែចិត្តស្មោះនិងភាពតស៊ូមិនមែនគ្រាន់តែសម្រស់រូបរាងស្អាតបាតនិងលុយកាក់តែប៉ុណ្ណោះឡើយការនិយាយសាសងគ្នាអូសបន្លាយអស់រយៈពេលជាច្រើនខែទោះបីជាការស្រឡាញ់គ្នាខ្លាំងតែភាពតូចចិត្តនិងវាសនាធ្វើឲ្យខ្ញុំគិតខ្លីខ្ញុំឃើញថាខ្លួនឯងគឺជាកូនអ្នកក្រីក្រសូម្បីតែម៉ូតូជិះក៏ចាស់ដែរខ្ញុំមិនចង់ឲ្យនីតាមកពិបាកជាមួយនឹងខ្ញុំនោះទេទើបក៏សម្រេចចិត្តផ្ដាច់ទំនាក់ទំនងនិងសំបែកគ្នាទាំងបង្ខំចិត្តរៀងរាល់យប់ខ្ញុំមិនដែលបានគេងលក់ស្រួលនោះទេគឺមានតែការសម្រក់ទឹកភ្នែកនិងចិត្តសោកស្ដាយតែប៉ុណ្ណោះគ្រប់យ៉ាងគឺធ្វើដើម្បីតែឲ្យនាងមានឱកាសជួបនឹងអ្នកថ្មីដែលគេល្អជាងខ្ញុំមានទ្រព្យសម្បត្តិនិងរូបរាងសង្ហាមានស័ក្តិយោគ្រាន់បើជាងខ្ញុំតែប៉ុណ្ណោះទោះបីជាស្នេហារបស់នីតារួមទាំងសុភ័ក្រមានការចម្រូងចម្រាសគ្នាបន្តិចមែននាងមិនព្រមចោះចាញ់នោះឡើយនាងក៏សម្រេចចិត្តជិះឡានឈ្នួលពីកំពង់ស្ពឺឆ្ពោះមកខេត្តក្រចេះទាំងនាងមិនដែលនៅស្គាល់ផ្លូវសោះឡើយពេលនោះនាងថែមទាំងស្វែងរកផ្ទះឪពុកម្ដាយរបស់សុភ័ក្រនៅឯស្រុកស្រែដើម្បីទៅសំពះនិងជម្រាបសួរសួរសុខទុក្ខនិងបង្ហាញពីចិត្តស្មោះដែលមិនរើសអើងគ្រួសារកសិករដូចជាសុភ័ក្រនោះឡើយបន្ទាប់ពីឪពុកម្ដាយរបស់សុភ័ក្របានទទួលដំណឹងលោកទាំងពីរក៏បានទូរស័ព្ទមកនិយាយនិងស្ដីឲ្យសុភ័ក្រយ៉ាងខ្លាំងខ្លាំងបន្ទាប់ពីសុភ័ក្របានទទួលដំណឹងក៏ប្រញាប់ជិះម៉ូតូចាស់របស់គេទៅទទួលនីតានៅឯបេនឡាននាខេត្តក្រចេះឡានឈ្នួលពណ៌សមួយគ្រឿងបានបើកតម្រង់មករកកន្លែងចតពេលដែលឡានឈ្នួលពណ៌សបានឈប់សំចតនៅទីតាំងនីតាក៏បានចុះមកទាំងទឹកភ្នែករលេងរលោងនាងក៏បានដើរមកតម្រង់រកសុភ័ក្ររួចក៏លើកដៃសំពះគោរពយ៉ាងទន់ភ្លន់ជាទីបំផុតហើយក៏ពោលពាក្យយ៉ាងរឹងមាំថាបងសម្លាញ់ទោះបីជាបងក្រលំបាកយ៉ាងណាក៏ដោយក៏អូនមិនព្រមបោះបង់បងចោលដែរកុំដេញអូនឲ្យចេញពីជីវិតបងទៀតណាសុភ័ក្រស្ដាប់ឮទាំងអារម្មណ៍ក្តុកក្តួលនិយាយអ្វីមិនចេញនោះឡើយគេក៏ស្ទុះទៅអោបនាងយ៉ាងណែនអោបទាំងទឹកភ្នែកអោបទាំងក្តីរំភើបនិងក្តីអាណិតក្រោយពីយល់ចិត្តគ្នានិងបានជួបឪពុកម្ដាយសុភ័ក្រអស់រយៈពេល2យប់3ថ្ងៃសុភ័ក្រក៏បានជូននីតាត្រឡប់ទៅផ្ទះនាងវិញនៅឯខេត្តកំពតការជួបម៉ាក់ប៉ាខាងស្រីបានធ្វើឲ្យសុភ័ក្រកាន់តែមានកម្លាំងចិត្តដោយឃើញពីសេចក្តីព្យាយាមនិងភាពស្មោះត្រង់របស់គេពួកគាត់ក៏ព្រមព្រៀងឲ្យអ្នកទាំងពីរបានរៀបការជាមួយនឹងគ្នាសុភ័ក្របានតាំងចិត្តយ៉ាងមុតមមថានឹងសន្សំលុយដើម្បីសាងអនាគតជាមួយនឹងមនុស្សស្រីដ៏សែនល្អម្នាក់នេះពេលវេលាដ៏សែនមានន័យនិងការតស៊ូបានបញ្ចប់ដោយភាពផ្អែមល្ហែមសុភ័ក្រខិតខំនិពន្ធរហូតបានជោគជ័យនិងសន្សំលុយបានគ្រប់គ្រាន់ដើម្បីនឹងរៀបការពិធីមង្គលការដែលយ៉ាងអធិកអធមត្រូវបានរៀបចំឡើងនៅឯខេត្តកំពតនៅថ្ងៃទី16ខែ3 2026ក្រោមពរជ័យចាស់ទុំទាំងសងខាងនិងកូនកសិករអ្នកនិពន្ធនិងកូនក្រមុំអ្នកកំពតដ៏មានចិត្តបុណ្យម្នាក់ដែលបានដេរភ្ជាប់និស័យក្លាយជាគូគប់ដែលគ្មានអ្វីបំបែកបានរហូតដល់ថ្ងៃអវសាន។